សូមគោរពនឹងជម្រាបសួរទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិមុននឹងចូលដល់ព័ត៌មានពិស្ដាសូមជួបនឹងមេតិការព័ត៌មានសំខាន់សំខាន់ជាមុនសិនអគ្គលេខាធិការអង្គការសហប្រជាជាតិអំពាវនាវឲ្យមានជំនួយមនុស្សធម៌សម្រាប់ពលរដ្ឋរងគ្រោះរញ្ជួយដីនូវែលសេឡង់គ្រោងផែនការសង្គ្រោះចុងក្រោយភ្លាមៗបន្ទាប់ពីខ្ទុះស៊ីក្លូនសម្លាប់មនុស្ស4នាក់នឹងប្រជាជនស៊ីរីនៅភៀកភីយប់ប្រទេសកំពុងតស៊ូដើម្បីរងចាំជំនួយបន្ទាប់ពីគ្រោះរញ្ជួយដីដ៏ក្រៅបាទទូរទស្សនិកជនជាទីគោរពផ្ដាំព័ត៌មានជាដំបូងគេនេះដែរគឺអគ្គលេខាធិការអង្គការសហប្រជាជាតិបានអំពាវនាវជំនួយទឹកប្រាក់ចំនួន397លានដុល្លារអាមេរិកដើម្បីជួយដល់អ្នករស់រានមានជីវិតក្រោយពីរញ្ជួយដីកាលពីសប្ដាហ៍មុននៅក្នុងប្រទេសស៊ីរីភៀកភីយប់ដែលកាន់កាប់ដោយក្រុមឧទាមToday I'm announcing that United Nations is launching លោកអង់តូនីញ៉ូ Guterres បានប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃអង្គារថាការអំពាវនាវឲ្យមានការផ្តល់សង្គ្រោះជីវិតដែលត្រូវការជាចាំបាច់សម្រាប់ប្រជាជនស៊ីរី75លាននាក់រួមទាំងទីជំរកការថែទាំសុខភាពអាហារនិងការការពារសម្រាប់រយៈពេល3ខែលោកបានជំរុញឲ្យម្ចាស់ជំនួយផ្តល់មូលនិធិសង្គ្រោះបន្ទាន់ដោយមិនបង្អង់យូរនិងបាននិយាយថានេះគឺជាមធ្យោបាយដ៏មានប្រសិទ្ធភាពបំផុតនៅក្នុងការឈោកប្រកិស្មាជាមួយនឹងប្រជាជនស៊ីរីអំឡុងពេលដែលពួកគេត្រូវការយើងជាចាំបាច់លោក Guterres បាននិយាយថាអង្គការសហប្រជាជាតិកំពុងតែស្ថិតនៅក្នុងដំណាក់កាលចុងក្រោយនៃការរៀបចំការការអំពាវនាវជាបន្ទាន់មួយសម្រាប់ភាគខាងត្បូងប្រទេសទូគីដែលរងគ្រោះដោយគ្រោះរញ្ជួយដីលោក Guterres បាននិយាយថាទំហំនៃគ្រោះមហន្តរាយកាលពីថ្ងៃទី6ខែកុម្ភៈកន្លងទៅនេះគឺជាផ្នែកមួយនៃការចងចាំដ៏អាក្រក់បំផុតហើយយើងទាំងអស់គ្នាដឹងថាជំនួយសង្គ្រោះជីវិតមិនទាន់ទទួលបានលឿននិងទំហំដែលជាតម្រូវការចាំបាច់នៅឡើយនោះទេសម្រាប់ព័ត៌មានជាបន្តទៅទីនេះដែរគឺអាញាធរណូវែលសេឡង់រំពឹងថានឹងធ្វើការជួយសង្គ្រោះចុងក្រោយនៅថ្ងៃពុធនេះបន្ទាប់ពីព្យុះស៊ីក្លូនបាននាំមកនូវទឹកជំនន់យ៉ាងទូលំទូលាយនិងបំណាក់ដីដែលបានឆក់យកជីវិតមនុស្សយ៉ាងហោចណាស់4នាក់ What is clear is that the devastation is widespread ព្យុះស៊ីក្លូន Gabriel បានវាយប្រហារភាគខាងជើងរបស់ប្រទេសកាលពីថ្ងៃច័ន្ទហើយបាននាំមកនៅការបំផ្លិចបំផ្លាញដល់ពលរដ្ឋនៅក្នុងប្រទេសនេះចំនួន5លាននាក់ដោយសារតែបញ្ហាអាកាសធាតុក្នុងរយៈពេលជាច្រើនទសវត្សរ៍មកនេះអ្វីដែលច្បាស់នោះគឺថាការបំផ្លិចបំផ្លាញកំពុងតែមានការរីករាលដាលហើយវាបានធ្វើឲ្យមនុស្សបាត់បង់ទ្រព្យសម្បត្តិនិងជីវភាពរស់នៅមានអ្នកស្លាប់ចំនួន4នាក់ដែលត្រូវបានបញ្ជាក់ថាលទ្ធផលចុងក្រោយព្យុះស៊ីក្លូននាយករដ្ឋមន្ត្រីហេឡង់លោក Chris Hipkin បានប្រាប់អ្នកសារព័ត៌មាននៅក្នុងទីក្រុង Wellingtonប៉ូលីសបាននិយាយថាយ៉ាងហោចណាស់មនុស្ស4នាក់ត្រូវបានបញ្ជាក់ថាបានស្លាប់ដោយព្យុះរួមទាំងកុមារម្នាក់ដែលជាប់គាំងនៅក្នុងទឹកកាលពីថ្ងៃអង្គារនៅឯ Escador Le Hakebe លោក Hipkin បាននិយាយថាយើងរំពឹងថាភាគច្រើននៃមនុស្សទាំងនេះនឹងត្រូវបានរាប់បញ្ចូលទោះបីជាយ៉ាងណាក៏ដោយមានមនុស្សមួយចំនួនដែលបានបាត់ខ្លួនដែលប៉ូលីសមានការព្រួយបារម្ភយ៉ាងខ្លាំងកាសែត The New Zealand Herald បានរាយការណ៍ថាផ្ទះសម្បែងប្រហែលជា 144,000 ខ្នងនៅលើកោះភៀកខាងជើងគឺគ្មានថាមពលអគ្គិសនីប្រើប្រាស់កាលពីថ្ងៃអង្គារហើយមកដល់ថ្ងៃពុធនេះស្ថានភាពនេះបានកើនឡើងតាមក្នុងផ្ទះរហូតដល់ទៅចំនួន 225,000 ខ្នងយើងងាកទៅចាប់អារម្មណ៍ព័ត៌មានជាបន្តទៅទីនេះដែរគឺរយៈពេលជាង4សប្តាហ៍មកហើយបន្ទាប់ពីការរញ្ជួយដីបានវាប្រហារនៅក្នុងប្រទេសស៊ីរីនិងទូគីជាពិសេសនៅក្នុងទីក្រុងជីនដៃរ៉េសដែលកាន់កាប់ដោយក្រុមប្រឆាំងនៀភៀកពីយប់នៃប្រទេសស៊ីរីបានជួបការលំបាកខណៈដែលជំនួយអន្តរជាតិមិនទាន់បានចូលដល់ប្រទេសនៅឡើយនោះទីភ្នាក់ងារផ្ដល់ជំនួយនឹងរដ្ឋាភិបាលបានបង្កើតការតស៊ូដើម្បីបញ្ជូនជំនួយទៅផ្នែកខ្លះនៃប្រទេសទូគីនិងស៊ីរីដែលត្រូវបានបំផ្លិចបំផ្លាញដោយការរញ្ជួយដីប៉ុន្តែបន្ទាប់ពីមួយសប្តាហ៍នៃគ្រោះមហន្តរាយមនុស្សជាច្រើនបានត្អូញត្អែថាពួកគេនៅតែតស៊ូដើម្បីបំពេញតម្រូវការមូលដ្ឋានដោយជាការស្វែងរកទីជម្រកភាពត្រជាក់ដ៏ជូរចត់នាពេលបច្ចុប្បន្នស្ថានភាពកាន់តែអស់សង្ឃឹមឡើងអស់សង្ឃឹមឡើងនៅក្នុងប្រទេសស៊ីរីជាកន្លែងដែលសង្គ្រាមស៊ីវិលរយៈពេល12ឆ្នាំបានធ្វើឲ្យកិច្ចខិតខំប្រឹងប្រែងសង្គ្រោះមានភាពស្មុគស្មាញដែលមានក្នុងនោះ
គឺមានចំនួននឹងការប្រកាយគ្នាអស់ជាច្រើនថ្ងៃអំពីកម្មវិធីផ្ទេរជំនួយទៅក្នុងប្រទេសដែលអនុញ្ញាតឲ្យមានការបែងចែកតាមទីតាំងដាច់ដោយឡែកសូមបន្តព័ត៌មានជាបន្តទៅទីនេះដែរគឺរូបភាពដ៏កម្រនឹងមានករណីខ្លះដែលលោកអ្នកមិនធ្លាប់បានឃើញជាសាធារណៈពីមុនមកនោះទេគឺរូបភាពវីដេអូនៃកប៉ាល់លិចទឹកអំឡុងឆ្នាំ1986ឆ្លងកាត់ការបាក់បែកនៃតួកប៉ាល់ Titanic កំពុងត្រូវបានចេញពីការផ្សព្វផ្សាយដោយស្ថាប័ន Foothold Oceanographicខ្សែវីដេអូឯកសារជាង80នាទីនៅលើ Channel YouTube របស់ស្ថាប័ននេះបង្ហាញពីសមត្ថផលគួរឲ្យចាប់អារម្មណ៍មួយចំនួនកាមេរ៉ាជ្រមុជទឹកដែលដឹកនាំដោយលោក Robert Ballard បេសកកម្មនេះត្រូវបានគេកត់សម្គាល់ជាលើកដំបូងដែលក្រសែភ្នែកអ្នកទស្សនាបានមើលឃើញថាកប៉ាល់នៅលើមហាសមុទ្រដ៏ធំល្វឹងល្វើយចាប់តាំងពីកប៉ាល់នេះបានបុកជាមួយនឹងផ្ទាំងទឹកកកហើយវាក៏បានលិចទៅក្នុងមហាសមុទ្រអាត្លង់ទិកនាភាគខាងជើងដ៏ត្រជាក់កប៉ាល់នេះមានជោគវាសនារបស់ខ្លួនចុងក្រោយក្នុងការធ្វើដំណើរជាដំបូងរបស់ខ្លួនពី South Amston ប្រទេសអង់គ្លេសទៅកាន់ទីក្រុង New York ក្នុងខែមេសាឆ្នាំ1912នាពេលនោះមនុស្សប្រហែលជា 1,500 នាក់បានស្លាប់ក្នុងហេតុការណ៍លិចកប៉ាល់ Titanic ដែលស្ថិតនៅចម្ងាយប្រហែលជា2កដកសញ្ញា4ម៉ាយពីផ្ទៃសមុទ្រការកំណត់ផ្នែកបច្ចេកទេសក៏ដូចជាការពង្រីករូបភាពដ៏ធំក្នុងតំបន់ស្វែងរកនៅមហាសមុទ្រ Atlantic ភាគខាងជើងបានធ្វើឲ្យពិបាកនៅក្នុងការកំណត់បណ្ដំរូបភាពនៃបំណែកកប៉ាល់បាននោះទេនៅឆ្នាំ1985ស្ថាប័ន WOI បានបង្កើតបច្ចេកវិទ្យាជារូបភាពថ្មីមួយរួមទាំងឧបករណ៍ Argo ជាកាមេរ៉ាដែលអស់ចេញពីនាវាស្រាវជ្រាវខ្នងហើយបានចាប់យករូបថតដំបូងរបស់កប៉ាល់នេះដែលស្ថិតនៅក្រោមទឹកជម្រៅ 12,400 feetវីដេអូនេះត្រូវបានចេញផ្សាយដើម្បីប្រារព្ធខួបលើកទី25នៃខ្សែភាពយន្តដែលឈ្នះពានរង្វាន់ Academy of Titanic សូមបញ្ជាក់ព័ត៌មានអន្តរជាតិចុងក្រោយគ្នានេះគឺសេចក្តីណែនាំអំពីកម្លាំងខ្យល់ក៏ដូចជាការប្រកាសជូនដំណឹងសម្រាប់ការធ្វើដំណើរតាមជ្រលងភ្នំ Las Vegas គណៈដែលភ្លៀងខ្យល់គឺបាននឹងប្រលក៏បានបន្តជាសកម្មភាពនៅតាមជ្រលងភ្នំកាលពីថ្ងៃអង្គារមកការប្រកាសអាសន្ននេះបានចូលជាធរមានចាប់ពីថ្ងៃទី14ខែកុម្ភៈចាប់ពីវេលាម៉ោង9ព្រឹកដល់ថ្ងៃពុធវេលាម៉ោង10ព្រឹកជាមួយនឹងស្ថានភាពខ្យល់បោកបក់ក្នុងល្បឿនលឿនរហូតដល់60ម៉ាយនៅក្នុង1ម៉ោងនេះបើយោងតាមទីភ្នាក់ងារ KTNV13លើពីនេះ RTC នៃរដ្ឋ Nevada ភាគខាងត្បូងបានចេញសេចក្តីណែនាំអំពីការធ្វើដំណើរសម្រាប់ព្យុះរដូវរងានេះដូចជាប្រលត្រូវបានគេរាយការណ៍នៅក្នុងផ្នែកជាច្រើននៃច្រឡងភ្នំ Las Vegas ចំណែក NWS ប្រមានថាខ្យល់បក់ខ្លាំងអាចនឹងបក់មកជុំវិញទីតាំងដែលមិនមានសុវត្ថិភាពនិងតាមមេឈើជាដើមក៏ដូចជាបណ្ដាលឲ្យខូចដល់រចនាសម្ព័ន្ធមួយចំនួនរួមទាំងការដាច់ចរន្តអគ្គិសនីដែលអាចកើតមានឡើងផងដែរទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិនិងអន្តរជាតិដែលទូរទស្សនិកជនបានតាមដានទេសនានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ការចំណាយពេលនៅក្នុងការតាមដានទេសនារបស់អស់លោកអ្នកគណៈដែលខ្ញុំបាទរួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា